ពេទ្យអើយពេទ្យការបដល់ជឿចងាប់ហើយអូយអូយយូរដល់ហើយពេទ្យទៅងាប់ណាបាត់ទៅកុំឃើញមកយើងហើយនេះទៅវិញទៅងាប់ហើយ 你别笑。 អូយចង់ដាច់ខ្យល់ហើយចុំពេទ្យទៅដល់ណាអូយូរយូរផ្លែហើយអើយអញចុះអាពេទ្យទៅងាប់នៅដល់ណាអូមិនឃើញមកយើងអើយអូយជឿទៅបាក់ទ្រាំហើយលោកអើយចង់តែអាពេទ្យហ្នឹងចូលដៅណាបាត់ហើយអត់ឃើញមកយើងក៏បាត់បានទេតែហៅពេទ្យមកម្ដងទៀតមើលអីអូចាំមើលមកដល់ណាយ ទេមួយបើចាក់ថ្នាំវាចាក់ណាឲ្យអត់ឃើញមនុស្សទៅដល់ទេមកអេដាមលេខប្លែកឡូអេដាមអូខ្ញុំអឺចិត្តដល់ហើយនេះដល់ព្រៃហើយ ចុះបើទៅនៅព្រៃវិញឲ្យបញ្ចាក់ថ្នាំខ្ញុំដែរ អូដល់ចាក់ថ្នាំមួយឯងតើ មកលឿនតិចមកជឿថ្មីខ្លាំងហ៎ អើមិនអីទេទៅដល់ឡូវហើយ អេអានោះឡូវហើយឡូវហើយហ្នឹងទៅកាលមកទៅងាប់ក្នុងព្រៃហ្នឹងហើយមកផ្ទះខ្ញុំដែរ មានទៅងាប់ព្រៃឯណាទៅផ្ទះមួយឯងហ្នឹង អេព្រៃដាក់ក៏ដោយមកលឿនមកជឿថ្មីចង់ងាប់ហើយនេះបកាច់ត្រល់ហើយ អេកុំទាន់ងាប់មើលចាំពេលទៅចាក់ថ្នាំឲ្យចាំតិចយើងក្បាលងាប់ មកលឿនមកអាមកមិនទាន់ងាប់ឥឡូវលឿនតិចមកមិនទាន់ហើម អេតែពេទ្យទៅដល់ឡូវហើយចាំតិចយើង អឺនឹងចាំតិចចាំតិចនឹងចាំរាប់មកហើយព្រឹកឯងមិនឃើញមកផងនឹងងាប់ណាមកលឿនតិចមកយី អឺមិនអីទេយ៉ាងតែទៅដល់ហើយបានហើយអេអ្នកជំងឺនេះចង់ងាប់មុនឯងទៅដល់ទៀតវ៉ៃ ពេលនេះនឹងមិនបានទេអីអី អឺមិនយ៉ាងអ្នកជំងឺគាត់ងាប់ឯង អេពេលទៅសួតលឺនេះជួយយកងាប់ហើយនេះតែនៅតិចទៀតងាប់បងដាច់ចង់ងាប់បងយូរយូរដល់ហើយពេលថាមកនឹងព្រឹកឲ្យបាត់ឈឹង អឺពេទ្យក៏រវល់ច្រើនហ្នឹងបាត់វាយូរហ្នឹងលែកមកទីសល់ក៏បកកើតអីហើយឈឺស្អីគេទៅឈឺដល់ចង់ងាប់ ហើយខ្ញុំមិនដឹងឈឺអីបងខ្ញុំដឹងឈឺអីខ្ញុំមិនចាំហៅពេលអីមកអីជួយមិនដឹងតិចមកថាខ្ញុំនេះឈឺអីឈឺដឹងតែឈឺឬដឹងឈឺអី ចុះអត់ដឹងឈឺអីអ្ហ្មិច អើបងដឹងឈឺអីផងមិនសួរពេទ្យហ្នឹងពេទ្យជួយបណ្ឌិតតិចមកបណ្ឌិតមក អើនិយាយដល់អញ្ចឹងវាបាបជាបាទៀតដល់តែអ្នកជំងឺអត់ដឹងខ្លួនឯងឈឺអីអញ្ចឹង តោះតែបណ្ឌិតមិនដឹងបណ្ឌិតមកយីគឺពេទ្យអីអត់ដឹងខ្យល់អីចឹង ក៏វាអាចអ្នកជំងឺលេងអាចទេមិនបាទេទៅតាមរោច្រាអីចាក់មិនបើអញ្ចឹងឯងកៅងាប់បាត់ហើយ អីគេដឹងពេទ្យយីពេទ្យចុះបើយកអត់ដឹងមកឬអីអានឹងគ្រឿងម្ដងហ្នឹង អេយើងបើធ្វើអីមិនយើងបើព្យាបាលអ្នកជំងឺឯងហ្នឹងឯឃើញបដាពេទ្យនឹងទុកភ័យមែន ចំអាណាយកម៉ូតូឆ្វានយកមកព្យាបាលមិនហីអានឹងបដាគេធ្វើម្ដងទៅ កុំចេះជីពេទ្យបែបបដាម្ដងនេះអានេះបដាព្យាបាលពេទ្យសម័យថ្មី ចំពេទ្យនេះអាម៉េចយកប្រដាប់ធ្វើម្ដងយកមកព្យាបាលចំអាចទីគ្នាវានៅ កំភៃដេកចាំបជាដេកចាំតែស្រួលខ្លួនវិញតែពេទ្យព្យាបាលហើយនឹងស្រួលខ្លួនវិញឯងកំភៃអានេះប្រដាប់ព្យាបាលសម័យទំនើបសម័យ AI ព្យាបាលលឿនឆាប់ជារហ័សធានាថាដាក់មួយងោងទៅនឹងក៏ជាបងទីកន្លែងណាដាក់កន្លែងហ្នឹងនឹងក៏បាត់បង ចប់ហើយអញអើយជីវិតអញពេលនេះស្មៅសូនហើយហៅពេទ្យមកព្យាបាលជំងឺហៅចំពេទ្យឈួតជ្រុង បងកុំនិយាយឈើឲ្យពេទ្យបណ្ឌិតសិនមើលឈឺស្អីមើលបណ្ឌិតពោះសិនមើលមានស្អីរពោះខ្លះវិញ ជុំអមិនពុកបីយ៉ាងពេទ្យពេទ្យចុះខួងយកពុកយើងខ្ញុំមែន គួរពវាដើម្បីយកពោះបណ្ឌិតមើលបណ្ឌិតមើលវាឈឺអីគេរពោះហ្នឹងអញ្ចឹងមានស្អីវាខ្លះនៅក្នុងពោះហ្នឹង មិនទៅបណ្ឌិតនៅក្នុងពោះហ្នឹងវិញដែរមនុស្សឈឺថ្មីដែរឈឺកន្លែងថ្មីដែរទៅបណ្ឌិតពោះវិញ អាឈឺនៅកន្លែងថ្មីណយខំបណ្ឌិតនៅពោះនេះស្បែកឈឺពោះអត់អីទេតែបើបាត់ឈឺថ្មីវិញអីទេគួងបាត់តិចចាប់ដកដើម្បីយើងចោលហ្មងតែឈឺថ្មីហ្នឹងទៅមិនអីទេចាប់ពេទ្យដកឲ្យបាទសម្បត្តិថ្មិញកប៉ិកប៉ុកថ្មិញកតើវិញ អូពេទ្យនេះឈួតជ្រុងមែនតើចប់អញពេទ្យនេះលៃលើឈឺថ្មីយកទៅកាប់យកមកដកថ្មីយ៉ាងម៉េចអេអត់តើនេះពេទ្យនេះបងពេទ្យបោកហ្នឹងវិញយកឧបករណ៍ធ្វើចំណងយកមកព្យាបាលឲ្យពេទ្យឈួតនេះអត់តើទេតែហ្វូប៉ូលីសហ្នឹងហៅប៉ូលីសចាប់ពេទ្យលៃលើឈួតជ្រុងនេះមើល ហៅប៉ូលីស លើប៉ូលីសបើតែខ្ញុំទីមកចាប់ពេទ្យមួយពេទ្យបែកឆ្នាំមកណាមកចង់ដកវិញខ្ញុំអូរត់បាត់អើយចំយ៉ាប៊ីងាប់ហៅពេទ្យបោព្យាបាលចំពេទ្យបោកចំបងកុំអីទិញនំរយអញ អូយយយចំយ៉ាចេញធ្វើពេទ្យបោកឲ្យដំបងប៊ីគុកអើយចេះរត់ទាត់ដល់បីគុកបង